សប្តាហ៍នេះយើងមកនាំគ្នាស្គាល់មីតាន់តាន់ហឹរខ្លាំងរសជាតិឋាននរកម្ដងចាដូចនៅស្រុកខ្មែរយើងអញ្ចឹងមីហឹរមានកម្រិត5កម្រិត10កម្រិតដល់30បងប្អូនគឺថាហឹរហោះហឹរហើរតែម្ដងចាគ្រាន់តែមើលផ្លាកគេឃើញសញ្ញាក្បាលខ្មោចដឹងតែហឹរខ្លាំងតែម្ដងបងប្អូនហើយមីនឹងគេហៅថាមីតាន់តាន់ហើយហឹរមែនតែនបែបតៃវ៉ាន់ចារសជាតិគឺថាឆ្ងាញ់តែម្ដងប្លែកយើងព្រឹកនេះគឺយើងចេញដំណើរទៅតំបន់មាត់សមុទ្រនៅប្រទេសជប៉ុនហ្នឹងគឺថាយើងបើកឡានបើកឡានប្រហែលជិត1ម៉ោងឆ្លងកាត់ឆ្នេរសមុទ្រប៉ាស៊ីហ្វិកចាស្រស់ស្អាតមែនតើណាហើយតាមផ្លូវនេះគឺយើងមើលឃើញឆ្នេរប៉ុន្តែខ្សាច់គេអត់សូវសដូចនៅស្រុកខ្មែរយើងទេបងប្អូនចាខ្សាច់គេពណ៌រៀងខ្មៅដែរហើយឥឡូវយើងធ្វើដំណើរមកដល់ទីក្រុងមួយឈ្មោះថាហ៊ីរ៉ាស្កាចានៅជិតស្ថានីយរថភ្លើងមានហាងគេលក់មីផ្ដាច់ព្រលឹងហ្នឹងណាចាកម្រិត30ហ្នឹងដាក់ហើយដឹងទៅពេទ្យហ្មងមើលទៅឥឡូវនេះគឺយើងមកមើលកន្លែងគិតលុយចាកន្លែងកំងហ្នឹងគឺគេមានម៉ាស៊ីនរបស់គេអត់មានមនុស្សបុគ្គលិកអីមកមើលទេគឺយើងចង់បានអីយើងចុចខ្លួនឯងយើងដាក់លុយចូលទៅក្នុងម៉ាស៊ីនហើយយើងរើសមុខចាមួយណាដែលយើងចង់បានហើយយើងចង់ថែមអីថែមទៅក្នុងនោះមានតម្លៃហើយស្រាច់យើងអាចថែមពងមាន់ឬក៏ថែមស្លឹកខ្ទឹមចាថ្ងៃនេះនាងខ្ញុំចង់ញ៉ាំយូសាចាគីវជៀនដែរអញ្ចឹងយើងដាក់មួយចានតូចមកចាយើងចុចឡើងកំងចុះកំងឡើងយើងក៏ដាក់លុយចូលទៅហើយយើងយកលុយអាប់មកវិញផងចាកុំភ្លេចយកលុយអាប់ចាគ្រាន់តែយកសបុតហ្នឹងយកទៅឲ្យបុគ្គលិកក្នុងហាងគេនឹងចេញមុខម្ហូបឲ្យយើងនេះកែវកឡគ្រឿងសម្រាប់បន្ថែមហើយនឹងគេមានស្រាបៀរដែលអត់មានជាតិអាល់កុលគឺ0ញ៉ាំហើយបើកបបបានធម្មតាបើចង់ថែមពងមាន់ឆៅគឺ2000រៀលចា50យេនចាតែមកសន្ទុះហ្នឹងគឺបានញ៉ាំតែម្ដងអានេះគឺជាគៀវជៀនហើយនឹងមីរបស់យើងមានថែមពងមាន់មកគ្រាប់ដែរចាគេមាន apron សម្រាប់ពាក់កុំឲ្យខ្ទាតបន្លាព្រោះវាពណ៌ក្រហមចារសជាតិរបស់យើងគឺពីររសជាតិផ្សេងគ្នាហើយឈ្ងុយមែនតើបងប្អូនចាតំណងខ្លាំងហ្មងបងប្អូនទឹកស៊ុបគេខាប់ចាសាច់ជ្រូកគេគឺមានរសជាតិឆ្ងាញ់តែម្ដងនិយាយទៅគេមានដាក់បន្លែដាក់អីទៀតណានិយាយទៅញ៉ាំហើយគឺមានអារម្មណ៍ថាស្រួលខ្លួនអត់មានខ្វះជាតិបន្លែចារសជាតិគេហឹរហើយរៀងផ្អែមបងប្អូនដូចស្លញ៉ាំយ៉ាអញ្ចឹងតែក្នុងហ្នឹងគឺអត់មានខ្ទិះទេចាប្រហែលជាគេដាក់គ្រីមចាហើយសាច់ជ្រូកចិញ្ច្រាំគេក៏មានជាតិរសជាតិហើយគេថែមបន្លែឲ្យយើងទៀតអញ្ចឹងហើយសាច់មីគេវិញគឺទន់រលាស់តែម្ដងអត់មានធុំក្លិនមេម្សៅអីទាំងអស់ចាភ្លក់មួយផ្លែតទៅក៏នឹកឃើញដាក់ខ្ទឹមរំលីងចាគេមានខ្ទឹមរំលីងមានទឹកខ្មេះមានម្ទេសមានម្រេចអីឲ្យយើងចាយើងចង់ថែមអីថែមទៅចាយើងដាក់ពងមាន់ឆៅនឹងចូលមកគ្រាប់ទៅហើយយើងកូវាចាញ៉ាំជាមួយនឹងមីនឹងតែម្ដងអូនិយាយពីឆ្ងាញ់មួយចានហ្នឹងដាក់ហើយគឺថាមកល្មមឆ្អែតតែម្ដងចាទឹកស៊ុបគេក៏មានរសជាតិឆ្ងាញ់ដែរព្រោះយើងអត់យកអាហឹរខ្លាំងមែនតើណាហើយហាងរបស់គេគឺនៅជិតស្ថានីយរថភ្លើងដែរចាខាងមុខហាងគេអញ្ចឹងឯងចាញ៉ាំហើយឆ្អែតយើងដើរទៅស្ថានីយរថភ្លើងមានហាងកៅអៅច្រើនមែនតើហើយយើងទិញកៅអៅចាដើរមើលអីវ៉ាន់នេះនោះតិចតួចទៅចារួចហើយយើងទៅរកញ៉ាំកាហ្វេ Starbucks ហើយនឹងនំ waffle បន្ទាប់មកយើងក៏ដើរទៅពីស្ថានីយរថភ្លើងទៅរកកន្លែងចតឡានចាហើយយើងក៏ចេញដំណើរទៅផ្ទះយើងតែម្ដងចាអរគុណសម្រាប់ការគាំទ្រវីដេអូរបស់នាងខ្ញុំយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបងប្អូន